ពាក្យថាស្នងដូចនេះក៏មានពីរយ៉ាងដែរ។ មួយយ៉ាង កូនប្រុសស្រីត្រូវធ្វើការជំនួសឪពុកម្ដាយ ដើម្បីជួយបន្ថយការហត់នឿយរបស់លោកឲ្យធូរស្រាលជាងការជួលលោករកពីក្មេង។ មួយយ៉ាងទៀត កូនប្រុសស្រីត្រូវធ្វើសេចក្តីល្អ ធ្វើកិច្ចការណាដែលដល់ឲ្យមានគេឈ្មោះពីរួច ល្បីគ្លីគួរទៅដល់អ្នកទាំងមូលក្នុងភូមិស្រុកតែមួយក្តី ដើម្បីឲ្យក្រុមគ្រួសារនោះផ្កើខ្លាំងតាំងនៅក្នុងសេចក្តីបរិសុទ្ធ។ គោលពាក្យចាស់បុរាណបានពោលថា ទំពាំងស្នងនឹងសី ហើយការប្រព្រឹត្តយ៉ាងនេះហៅថាស្នង។ ដោយពាក្យខ្មែរយើងបានពោលឲ្យមិនមិននោះថា ទំពាំងស្នងនឹងសីនេះឯង។ ចំណែកពាក្យថាសង ពាក្យថាសងនេះ គឺកូនប្រុសស្រីត្រូវសងដោយគុណធម៌ មានការទំនុកបំរុងចិត្តចង់ឲ្យឪពុកម្ដាយ ឲ្យធ្វើទានរក្សាសិល ចម្រើនមេត្តាភាវនា ដោយការសម្ដែងដោយការដឹកនាំ។ កូនព្រះសម្មាសម្ពុទ្ធជាម្ចាស់ ព្រះអង្គទ្រង់សងគុណព្រះមេត្តាដោយការសម្ដែងព្រះអភិធម្មអស់រយៈពេល 3 ខែ ថ្វាយព្រះអាថ្វាយព្រះមេត្តារហូតបានសម្រេចមគ្គផល។